គ្នាមកមើលផ្កាខ្ញុំមិនដបងស្មានតផ្កាមានតម៉ាតើស៊ីអូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំនាំអ្នកទាំងអស់គ្នាទៅលេងប្រលានយន្តហោះអូចាំបន្តិចអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ហើយថាថៃបាននាំទៅប្រលានយន្តហោះឲ្យស្ដាប់ប្រៃអញ្ចឹងហ្នឹងហើយខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាថាប្រៃមួយហ្នឹងវាស្ថិតនៅណាអូខេអញ្ចឹងស្ដាប់អត់ច្រឡំទេវាគឺជាប្រលានយន្តហោះអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ម្ដងទៀតហើយហើយនៅគ្នាទៅលេងនៅប្រលានយន្តហោះមិនកើតគេជិះចុះជិះឡើងហ្នឹងហើយអត់ខុសទេគឺប្រលានយន្តហោះចាស់ដែលគេបានបិទហើយគេបិទតាំងពីឆ្នាំ2003មកម្ល៉េះហើយបងប្អូនអញ្ចឹងប្រលានយន្តហោះហ្នឹងក៏ទុកចោលជាង20ឆ្នាំបាត់ទៅហើយបងប្អូនអញ្ចឹងវាមានប្រៃដុះច្រើនមែនទែនហើយប្រៃមួយហ្នឹងគឺវាអមដោយទេសភាពស្អាតអ្នកបងប្អូនគឺមានដើមឈើដែលមានផ្កាតូចតូចពណ៌សខ្ញុំពិតជាស្រឡាញ់មែនទែនជាពិសេសមើលជាមួយនឹងថ្ងៃលិចហ្នឹងគឺអែមែនទែនមួយវិញទៀតសម្រាប់អ្នកដែលចូលចិត្តថតរូបថតវីដេអូអីអឺអមអញ្ចឹងខ្ញុំ recommend អ្នកទាំងអស់គ្នាបើសិនជាមានឱកាសឆ្លងកាត់នៅតំបន់នេះនៅស្ទឹងត្រែងនេះគឺអ្នកទាំងអស់គ្នាអាចចូលលេងបានហើយចំពោះទីតាំងហ្នឹងគឺស្ថិតនៅពីខាងកើតឈៀងខាងត្បូងក្រុងស្ទឹងត្រែងអ្នកទាំងអស់គ្នាក៏ប៉ុន្តែវាស្ថិតនៅក្នុងក្រុងស្ទឹងត្រែងតែម្ដងប៉ុន្តែបើយើងគិតចេញពីផ្សារស្ទឹងត្រែងទៅគឺវាស្ថិតនៅពីខាងកើតឈៀងខាងត្បូងហើយបើគិតពីចម្ងាយផ្លូវវិញប្រហែលជា 5-6 គីឡូនឹងឯងទាំងអស់គ្នាពីផ្សារស្ទឹងត្រែងទៅកាន់ប្រលានយន្តហោះមួយហ្នឹងអញ្ចឹងអត់ឆ្ងាយទេពួកយើងធ្វើដំណើរប្រហែលជា10ទៅ15នាទីតែប៉ុណ្ណោះអ្នកទាំងអស់គ្នាហើយបើចំពោះអ្នកនៅខេត្តស្ទឹងត្រែងតែម្ដងជាពិសេសអ្នកនៅទីរួមខេត្តពួកគាត់តែងតែទៅលេងនៅទីនោះដោយយកម្ហូបអាហារទៅញ៉ាំជាលក្ខណៈពិកនិចទាំងអស់គ្នាមកដល់ត្រង់ចំណុចនេះខ្ញុំក៏មានពាក្យផ្ដាំផ្ញើទៅកាន់អ្នកដែលរស់នៅទីក្រុងស្ទឹងត្រែងហើយជាពិសេសអ្នកដែលឧស្សាហ៍ទៅញ៉ាំអីឬក៏ទៅកំសាន្តនៅតំបន់ប្រលានយន្តហោះនោះផងដែរសូមកុំបោះសំរាមចោលនៅតំបន់នោះអីពលិសាតែខ្ញុំបានឃើញមានសំរាមច្រើនមែនទែនដែលសរពេញផ្លូវតែម្ដងវាទៅដូចនឹងផ្កាដែលពងរីកស្គូស្គីអញ្ចឹងប៉ុន្តែការពិតវាជាថង់ផ្លាស្ទិកអញ្ចឹងអ្នកទាំងអស់គ្នាសូមរក្សាបរិស្ថានសូមជួយយកទៅហើយក៏យកមកវិញដែរព្រោះបរិស្ថានរបស់យើងស្អាតគឺចាប់ផ្ដើមពីខ្លួនយើងហើយបើសម្រាប់តែពួកអ្នកទាំងអស់គ្នាយកទៅហើយអ្នកទាំងអស់គ្នាអត់បានយកមកវិញសួរថាអ្នកណាអ្នកទៅយកជំនួសអ្នកទាំងអស់គ្នាត្រឡប់មកវិញអញ្ចឹងវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាមានឱកាសអាចចូលមកលេងបានអរគុណច្រើនសម្រាប់ការតាមដានវីដេអូមួយនេះអរគុណជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយបាយបាយ